យើងមានពាក្យ3គឺមានពាក្យតតិកអសម្មនសហតាំងតតិកតសម្យុតតាំងអសង្ខារិកំអញ្ចឹងអាត្មាបញ្យលពាក្យសង្ខានេះឲ្យអ្នកញោមបានយល់សង្ខាក្នុងន័យទីនេះគឺសំដៅយកការតតែការដឹកនាំអត់ទៅមិននិយាយច្បាស់សង្ខាក្នុងទីនេះគឺសំដៅទៅលើការដឹកនាំហ្នឹងហើយសង្ខានៅក្នុងន័យបតិចសមុបាទគឺលោកប្រែថាជាការតតែហ្នឹងន័យបតិចសមុបាទគឺជាការតតែតែចំណែកន័យរបស់មេរៀនរបស់យើងកំពុងរៀននេះគឺសំដៅទៅលើការដឹកនាំអញ្ចឹងនៅក្នុងចិត្តរបស់យើងវាមានកម្លាំងនិងអត់កម្លាំងសភាពចិត្តរបស់យើងវាមានពីរវាមានកម្លាំងនិងអត់កម្លាំងអញ្ចឹងនៅពេលដែលចិត្តអត់កម្លាំងហេតុអីបានជាចិត្តនឹងវាទៅជាចិត្តអត់កម្លាំងហ្នឹងហើយពូចិត្តរបស់យើងហ្នឹងវាមានហេតុរបស់បុគ្គលដែលបដិសន្ធិមកយើងនឹងរៀននៅមេរៀនខាងមុខហ្នឹងវាមានហេតុរបស់វាដែរហេតុអីបានមនុស្សខ្លះស្ទាល់តែគេបខំស្ទាល់តែគេជំរុញមិនធ្វើហើយមនុស្សខ្លះទៀតអត់ទេខ្លាំងចេញខ្លួនគាត់មកចេញទៅហ្មងគឺពូចធម្មជាតិមកអញ្ចឹងហ្នឹងហើយហើយទៅជំរុញមិនទៅរៀនបដោះបដាលមិនគឺពូចបើគាត់ធម្មជាតិមកគាត់មកអញ្ចឹងមកញញុំដូចព្រះសម្មាសម្ពុទ្ធនៅក្នុងជាតិហ្នឹងសង្ឃគ្រប់ជាតិនៅពេលដែលព្រះអង្គពេញបារមីហ្នឹងគឺជាអសង្ខារិកបុគ្គលហ្នឹងបដិសន្ធិមកជាអសង្ខារិកគឺមានកម្លាំងទៅហ្មងណាសង្ខារិកនៅក្នុងផ្នែកល្អហ្នឹងហើយអសង្ខារិកនៅក្នុងផ្នែកល្អហ្នឹងគឺល្អជាងអសង្ខារិកផ្នែកមិនល្អពីព្រោះមានកម្លាំងធ្វើដោយខ្លួនឯងដូចបន់ទៀនសេចក្តីល្អពេញបារមីកើតមកមិនម៉ែឪណាបខំទេមកចង់ធ្វើល្អហ្មងហើយបើថាពូជនៃបុគ្គលហ្នឹងមកជាសោកសាក់សង្ខារិកនេះកម្លាំងវាខ្សោយកម្លាំងវាខ្សោយកម្លាំងនឹងវាអត់សូវមានទេមិនងាយបខំមិនងាយជំរុញទេញាតិញោមបងថ្ងៃនេះព្រានហ្នឹងក៏ដឹងអញ្ចឹងណាជាគ្រូបង្រៀនញាតិញោមដែលមានកូនមានអីក៏ទៅតាមនឹងអញ្ចឹងទៅគាត់ដឹកសន្តិមកអញ្ចឹងងាយបខំខំនឹងខំផងបងផងវ័យផងញាតិញោមខ្លះជេរផងហ្នឹងទៅហ្នឹងហើយធ្វើម៉េចបើគាត់កម្លាំងរបស់គាត់ហ្នឹងវាមិនសូវមានអញ្ចឹងណាអញ្ចឹងត្រូវការអុកទាញនឹងច្រើនអញ្ចឹងទៅហ្នឹងហើយណែគេមានកម្លាំងមកគេមកល្អហ្នឹងគឺអត់ចាំបាច់បខំអីម៉ែទេណាប់តែទូចទៅហ្នឹងអាហ្នឹងយើងនិយាយទៅផ្នែកកម្លាំងផ្លូវចិត្តចំណែកអសង្ខារឹកនេះនិយាយអំពីកម្លាំងរបស់មនុស្សដែលកើតមកហ្នឹងវាតកតងការកើតមកផងដែរចាំអធិប្បាយបន្ថែមទៀតមកគាត់លើកខ្លះខ្លះអសង្ខារឹកនេះវាមានចិត្តហ្នឹងមានកម្លាំងខ្លាំងខ្លាដោយខ្លួនឯងហើយអត់ចាំបាច់អ្នកដឹកនាំទេមនុស្សសបោដោយលោភៈហ្នឹងណាកើតមកប្រតិសន្ធិដោយលោភៈហ្នឹងមកហើយថារាគៈចរិតនឹងមកកើតមកគឺពេញចិត្តចង់មហិច្ឆតាខ្លាំងគិតចង់មានចង់បានចង់ប្រកបដោយលោភៈហ្នឹងគឺខ្លាំងមែនតើហ្នឹងហើយអ្នកខ្លាំងហ្នឹងខ្លាំងលើសលប់ហ្នឹងហើយណាក៏មានដែរលោភៈហ្នឹងណាដកតែព្រះរហន្តចេញហ៎ប៉ុន្តែគាត់ថាយើងលើកឡើងថាមនុស្សតែសំពូជនៃអសង្ខារឹកនឹងមកណាបើដោយលោភៈហ្នឹងច្រើនលោភៈហ្នឹងជាបរិវារណាអញ្ចឹងគឺសបោដោយភាពលោភលន់នឹងច្រើនហ្នឹងអញ្ចឹងនៅពេលដែលជួបអារម្មណ៍ដែលជាទីពេញចិត្តមកគឺចាប់យកលឿនហ្មងញាតិញោមគេប្រាប់ថាអូកន្លែងនេះល្អវឹកលោភៈហ្នឹងគឺថាទៅលឿនមុនគេមកអត់ចាំបាច់បញ្យលហេតុផលឯងដឹងថាអូកន្លែងនេះចំណេញហ៎បើអ្នករស់ស៊ីចំណេញហ៎គឺទៅវិនិយោគទៅមកវឹកអត់ចាណាអីច្រើនម៉ែនេះគេថាឲ្យតែដឹងថាចំណេញ
ទៅហ្មងណែហ្នឹងចាំនិយាយថាជួបនៅពេលដែលអត្ថារម្មណ៍ជាទីស្រឡាញ់ជាទីពេញចិត្តបាទនៅវាជាប់តែជាសន្តានតតែជារាគៈហ្នឹងនឹងឃើញវត្ថុតិចតួចបលោកចរិតវិញក្នុងសត្តមៈលោកវាយល់ថាចិត្តដែលត្រេកអរក្នុងអារម្មណ៍ហ្នឹងវាលឿនលឿនរហ័សគាត់ទៅជួបអារម្មណ៍ណាដែលជាអត្ថារម្មណ៍ជាទីពេញចិត្តហ្នឹងសម្លឹងមើលយកចិត្តទុកដាក់ក្នុងការមើលគឺប្រកែអាហ្នឹងណែរាគៈចរិតហ្នឹងហើយក៏បញ្ញៃពីស្នេហាគឺអ្នករាគៈចរិតហ្នឹងគឺសបោហៅថាចិត្តសាវាច្រើនហ្នឹងបើស្នេហាបើលក្ខណៈរោសីលក្ខណៈឯហ្នឹងគឺសបោដោយចិត្តហ្នឹងហើយយើងសួរថាល្អទេថាអាហ្នឹងបើបែបតាមអ្នករោសីវាត្រូវការមានអាហ្នឹងច្រើនអញ្ចឹងទៅប៉ុន្តែកើតទុកក៏ច្រើនទៅតាមនឹងដែរហ្នឹងបាក់ចិត្តក៏ច្រើនតាមនឹងដែរអ្នកសម្លាប់ខ្លួនក៏ច្រើនតាមនឹងដែរចង់ខ្លាំងកើតទុកក៏ខ្លាំងតាមនឹងដែរហ្នឹងហើយអញ្ចឹងវាហ្នឹងកម្លាំងខ្លាំងខ្លាហ្នឹងអញ្ចឹងដូចដួងទី1ដែលយើងសូត្រថាសោមនស្សសាសហកតាំងតិកតៈសម្បយុត្តតាំងអសង្ខារិកាំងហ្នឹងវាមានកម្លាំងខ្លាំងខ្លាមិនមានអ្នកដឹកនាំអញ្ចឹងមានតែចិត្តហ្នឹងវាមានកម្លាំងខ្លួនឯងត្រេកអរខ្លួនឯងពេញចិត្តខ្លួនឯងចង់ធ្វើខ្លួនឯងស្រឡាញ់ខ្លួនឯងហួងហែងដល់ខ្លួនឯងទៅមកណាលោកភៈហ្នឹងវាជាប់តែក្រៅខ្លួនខ្លួនឯងអញ្ចឹងមានឧទាហរណ៍ច្រើនណាស់ស្មារនៅក្រោមមានឧទាហរណ៍មួយពីរអញ្ចឹងទៅឯសោមនស្សញោមអាចរកឧទាហរណ៍ខ្លួនឯងនឹងដួងទី1ហ្នឹងអញ្ចឹងពាក្យថាអសង្ខារឹកហ្នឹងគឺมันមានអ្នកដឹកនាំក្នុងន័យទី2ដួងទី2ដែលយើងនឹងរៀនទៅហ្នឹងបើមកបយលពាក្យហ្នឹងឲ្យហើយទៅសសង្ខារឹកគឺมันមានកម្លាំងខ្លាំងខ្លាទេហើយត្រូវការមានអ្នកដឹកនាំត្រូវការគេបយលហាត់ផលត្រូវការប្រាប់ដូចស្មារលើកទីមនុស្សខ្លះអញ្ចឹងគឺទៅមកត្រូវការបយលហាត់ផលដើម្បីគាត់យល់ហ្នឹងហើយងាយភាសាងាយប្រាប់ពិសាពូជរបស់គាត់នឹងវាអត់មានកម្លាំងមកហ្នឹងហើយអញ្ចឹងផ្នែកខាងល្អណាគាត់ខ្លាំងតែខាងក្រក់អញ្ចឹងទៅអញ្ចឹងឲ្យមកខាងល្អវាងាយអញ្ចឹងគឺมันមានកម្លាំងខ្លាំងខ្លាយទេអញ្ចឹងខ្សោយបើគិតលោភៈលោភៈដងទី2វិញអាហ្នឹងវាល្អជាងល្អត្រង់ណាត្រង់ថាវាអត់សូវមានកម្លាំងអត់សូវមានកម្លាំងវាមិនសូវអីទេណែគេពួលទៅធ្វើរឿងអាក្រក់អត់សូវចង់ទៅទេហ្នឹងហើយប៉ុន្តែបើខាងល្អអសង្ខារឹកវាល្អវិញណែតែបើខាងអាក្រក់អសង្ខារឹកមិនល្អវិញខាងល្អមានន័យថាមិនបាច់ចាំគេព្រួលទេយល់ដឹងខ្លួនឯងទៅខ្លួនឯងធ្វើខ្លួនឯងប៉ុន្តែមានចាំបាច់ណាបខំបន្លោភៈនេះដងទី2ដែលជាសសង្ខារឹកល្អទាំងថាបើសិនជាចិត្តនឹងវាមិនសូវមានកម្លាំងយើងក៏មិនសូវទៅអញ្ចឹងដល់គេព្រួលគេប្រាប់គេណែនាំគេបខំអត់ចាំទៅមួយគេហ្នឹងពាក្យសសង្ខារនៃទី2អញ្ចឹងមាន2ណាពាក្យសង្ខារឹកហ្នឹងសង្ខារហ្នឹងក្នុងទីនេះលោកសំដៅយកដឹកនាំហ្នឹងគឺលោកសំដៅយកចំណុច2ទី1ហៅថាប្រយោគទី2ហៅថាឧបាយនៅផ្នែកបានបែងចែកជាកហើយនិងខកហ្នឹងគឺប្រយោគគឺធ្វើចិត្តរបស់ខ្លួនហ្នឹងឲ្យឃ្លាវខ្លាដោយខ្លួនឯងអញ្ចឹងសំដៅលើសភាពឃ្លាវខ្លាហ្នឹងមាន2យ៉ាងណាទី1គឺឃ្លាវខ្លាតាមកាយទី2ឃ្លាវខ្លាទៅតាមផ្លូវចិត្តណែឃ្លាវខ្លាតាមកាយនិងឃ្លាវខ្លាតាមចិត្តអញ្ចឹងសភាពនៃការបបួលហ្នឹងហើយឬក៏ដឹកនាំហ្នឹងគឺជួនកាលទៅគេបបួលប្រយោគៈហ្នឹងគឺចិត្តរបស់ខ្លួនឯងហ្នឹងអាចឃ្លាវខ្លាតាមរយៈនៃគេបបួលគេដឹកនាំតាមរយៈផ្លូវកាយហ្នឹងតាមកាយប្រយោគហ្នឹងអញ្ចឹងក៏ទៅធ្វើសកម្មភាពហ្នឹងដោយខ្លួនឯងអញ្ចឹងកាយប្រយោគហ្នឹងវិច័យប្រយោគហ្នឹងគឺតាមរយៈនៃការបបួលរបស់អ្នកដតីតាមផ្លូវកាយក្តីតាមផ្លូវវាចាក្តីកាយវិយោគនិងវិច័យវិយោគ
ណាអញ្ចឹងក៏ទៅតាមគេទៅគេប្រាប់អញ្ចឹងទៅគេថាអាមានអារម្មណ៍ជាទីពេញចិត្តបើថាអ្នកទៅលួចអញ្ចឹងទៅគេថានៅនោះមានរបស់គេទៅប្រហែសគួរលួចតត្រេកអពេញចិត្តទៅតាមគេទៅនឹងជាកាយប្រយោគជាវិជ័យប្រយោគដែលគេប្រាប់ទៅជាងកាលគេបង្ហាញជាលក្ខណៈជាកាយវិការប្រាប់ណែនាំតាមកាយទៅក៏ទៅតាមគេតាមផ្លូវកាយទៅជាងការដឹកនាំនឹងវាមានតាមកាយផងតាមពាក្យសម្ដីផងឬក៏សរសេរសម្បត្តិណែសរសេរក្រដាស់ណែនាំជាងទៅប្រាប់អំពីផែនការណាម្នាក់រស់ស៊ីយើងមានវាមានផែនសម្រាប់ចក្ខុវិស័យអីចឹងទៅសម្រាប់អនាគតនឹងត្រូវធ្វើម៉េចធ្វើម៉េចអញ្ចឹងពេលដែលអានសារទាំងអស់ហ្នឹងហើយអត់ចង់អញ្ចឹងគេបញ្យលគេណែនាំគេប្រាប់គេអីហ្នឹងក៏ទៅតាមគេទៅតាមរយៈការសរសេរហ្នឹងគម្រោងការហ្នឹងអញ្ចឹងក៏ទៅតាមគេទៅអញ្ចឹងការដឹកនាំហ្នឹងគឺដឹកនាំតាមផ្លូវកាយតាមរយៈការសរសេរសម្បត្តិឬក៏ text message សម័យលើយើងមាន message នេះអីទាំងអស់ហ្នឹងឈ្មោះថាជាការដឹកនាំដែរគឺដឹកនាំតាម message តាមផ្លូវកាយតាមរយៈសារដែលយើងសរសេរហ្នឹងនឹងរាប់នៅក្នុងកាយប្រយោគនឹងការសរសេរជាសម្បត្តិស្នាមអីផ្សេងផ្សេងហ្នឹងគេវល់ទៅធ្វើអក្រក់តាម message ហ្នឹងបានដែរវល់ទៅផឹកវល់ទៅលេងល្បែងវល់ទៅលួចទៅឆក់ទៅប្លន់ទៅសែបគ្រឿងញៀនអីជាដើមតែណាអាហ្នឹងតាមផ្លូវកាយផ្លូវវិជ្ជាហ្នឹងយើងមិនពិបាកទេហើយមួយទៀតនៅក្នុងប្រយោគក្រៅពីប្រយោគហ្នឹងវាមានដឹកនាំដោយកាយដោយវាចាហើយវាមានឧបាយមួយទៀតគឺដឹកនាំតាមរយៈផ្លូវចិត្តមានឯងខ្ញុំណាមានតាមរយៈនៃការដឹកនាំតាមផ្លូវចិត្តដែរគឺជាហេតុនៃការកើតឡើងរបស់ចិត្តហៅថាមโนប្រយោគមโนប្រយោគហ្នឹងគឺសកម្មភាពឧបាយហ្នឹងគឺមានន័យថាជាហេតុឲ្យកើតតាមផ្លូវចិត្តរបស់ខ្លួនឯងពិចារណាដល់គុណហើយនឹងទោសដែលនឹងអាចកើតឡើងព្រោះកិរិយាមិនប្រព្រឹត្តទៅក្នុងកិច្ចនោះនោះកិរិយាមិនប្រព្រឹត្តទៅក្នុងកិច្ចនោះនោះមានន័យថាចិត្តនឹងអត់ចង់ទៅទេណាចិត្តនឹងអត់ចង់ទៅទេប៉ុន្តែពិចារណាឃើញហេតុផលពិចារណាជាងការអាចឃើញពីគុណជាងការអាចឃើញពីទោសអញ្ចឹងក៏ទៅដោយខ្លួនឯងអញ្ចឹងការទៅដោយខ្លួនឯងហ្នឹងគឺគ្មានអ្នកដឹកនាំឯហ្នឹងគឺទៅតាមរយៈមโนប្រយោគអញ្ចឹងកាយប្រយោគផងវិជ័យប្រយោគផងនិងមโนប្រយោគផងដឹកនាំដោយចិត្តខ្លួនឯង